បញ្ហាអូសទូកកុំឲ្យល្អានចាប់ត្រីបានកុំឲ្យល្អទឹកបងប្អូនស្ដាប់ឲ្យយល់មួយឆាច់ស្ងំទៅតាមស្ថានភាពរបស់បងប្អូនមួយមួយតថ្ងៃក្លាប់ហឹបយួនណាវានៅស្រុកខ្មែរបងប្អូនកាតប្រជាពលរដ្ឋណាអស់ប្រមាណក៏វាធ្វើដែរយើងធ្វើ20រៀលអីចឹងណាយួនណាមានលួតដល់200ក៏វាធ្វើដែរធ្វើកាតខ្មែរដើម្បីបោះឆ្នោតយួនណាថ្ងៃចុះឈ្មោះវាទៅចុះថ្ងៃទៅមើលឈ្មោះវាទៅមើលថ្ងៃទៅបោះឆ្នោតបបាក់វេទនាប៉ុណ្ណាវាទៅបោះតបបានបើខ្មែរយើងមិនថាម៉េចទេណាអត់អាចមកស្លឹកក៏មិនអីដែរយួនមិនថាម៉េចទេអីអត់អាចមកស្លឹកតិចគ្រប់យួនណាតតខ្ចោលថាបោះខ្មែរយើងណាមិនបុកដោយខ្មែរអញទេមិនមែនជាប់មកជាប្រយោជន៍របស់អញអញស្ទូងត្រូវនៅស្ទូងត្រូវអានាណាច់មិនទៅគំនិតបែបហ្នឹងមានមិនតិចប៉ុន្មានទេបងប្អូនអស់ស្លឹកណោតនឹងអញចុងមកកណោទៅបងប្អូនណាអាផែនការហ្នឹងណាខ្ញុំលើកឧទាហរណ៍មិញហ្នឹងណាពីរឿងយួននៅក្បែរផ្ទះយើងបងប្អូនខឹងតងងាប់ទៀតណាខឹងតងងាប់ទៀតណាខឹងខឹងសង្លេងផ្លូវកាត់អូយអញយួនតត់ផ្ទះហ្នឹងទៅយកឥឡូវហើយលួចតត់ផ្ទះចាំគេដឹងគេចាប់បានងាប់ឲ្យយើងទៀតអញកាប់ឥឡូវកាត់មេរត់ចោលស្រុករត់ចោលស្រុកក៏រត់រួចដែរដល់ពេលចឹងកណ្ដៅឆេះឈួនម្ចាស់ប្រទេសកណ្ដៅមិនសួរថាហេតុអ្វីបានជាបងប្អូនបណ្ដឹងទៅពីព្រោះអំណាចនៃការដឹកមិននៅលើដៃបងប្អូនហ្នឹងនៅលើនោះចឹងពេលមានបញ្ហាអីគេទៅអោបទៅខាងលើនោះរៀបចំបណ្ដាញរបស់គេមកដាក់ទៅនេះប្រមាណព្រោះសារដាក់ទៅនោះប្រមាណព្រោះសារចេះតែរីកទៅរីកទៅរីកទៅអាទឹកនឹងឡើងពីកជើងមកដល់ក្បាលជង្គង់ឡើងពីក្បាលជង្គង់ដល់ចង្កេះចង្កេះឡើងដល់ចង្កេះងាប់ក៏ដោយបាត់ដីកម្មជាក្រុមចឹងឥឡូវគំរូនឹងមកទៀតណាហូជីមិញណាបងប្អូនព្យាយាមយកឡើងយួននឹងកម្មជាក្រុមនឹងហើយនឹងទឹកដីយើងនឹងបង្កើតជាសហព័ន្ធឥណ្ឌូចិនដែលមានស្ដាច់សតូចស្ដាងសោយរេចង្គង់3នឹងឲ្យបានខ្មែរណាតូចបងប្អូនខ្មែរណាដែលសកាត់ចិនគេលុសសមានតែយួននឹងតូចក៏យួនណាស្ដាងក៏យួនណាហូជីមិញព្យាយាមរៀបចំឲ្យទៅជាសហព័ន្ធឥណ្ឌូចិនដល់ថ្ងៃនោះវាថាអីបងប្អូនពុទ្ធមនីយថាពុទ្ធមនីយទៀតពុទ្ធណាដែលទាយគេថាពុទ្ធមនីយទៀតទៅឲ្យយួនសោយរេចទៅពួកពុទ្ធមនីយនឹងទាយយូរហើយស្ដាច់តូចស្ដាងសោយរេចក៏បីបានទីកន្លែងសោះអញ្ចឹងតោះតាយួនបានតូចបានស្ដាងបានសអនឹងត្រូវហើយអញ្ចឹងបងឯងនេះព្យាយាមអញ្ចឹងបងប្អូនព្យាយាមហ្នឹងមិនឥឡូវណាដូនតាគេមកវិធីយកដៃខ្មែរហ្នឹងអត់ភ្លេចទេគេបង្រៀនឲ្យកូនចៅគេយល់ណោះបងប្អូនណារូបភាពដែលបងប្អូនមើលគ្រឹះច្បាស់នៃការចងធ្វើម៉េចឲ្យទៅជាសហព័ន្ធឥណ្ឌូចិនដែលមានយួនជាអ្នកត្រួតត្រាហ្នឹងណាក្រោយសង្គ្រាមលោកលើកទី2ចប់បងប្អូនក្រោយសង្គ្រាមលោកលើកទី2ចប់សង្គ្រាមពិភពលោកចប់ហើយណាពិភពលោកដឹងអាណាព្រំដែននៅត្រង់ណាទេកាលនោះអញ្ញាញ៉ៃពេកបាយចុះបាយឡើងគេចែកព្រំដែនសាជាថ្មីមកឥណ្ឌូចិននេះបងប្អូនឥណ្ឌូចិននេះទៅតាហូជីមិញមួយនេះទៅប្រជុំសន្និសីទអន្តរជាតិសេណាវខ្មែរយើងអាចបានទៅទេនៅឥណ្ឌូចិនហ្នឹងណាទៅតាហូជីមិញមួយទេសន្និសីទអន្តរជាតិគេទទួលស្គាល់ថាឥណ្ឌូចិននេះណាគឺត្រួតត្រាដោយហូជីមិញតែមួយហ្នឹងសន្និសីទអន្តរជាតិពេលនោះគេតាហូជីមិញមួយខ្មែរបានទៅផងក្រោយចប់សន្និសីទផែ3ថ្ងៃបានខ្មែរទៅគេអត់ដឹងថាជួយឥណ្ឌូចិនទៀតខ្មែរទេគេអត់ដឹងទេគេស្មានតាយួនវាព្យាយាមបំបត្តិយើងយូរហើយកូនខ្មែរណាអត់មានងាកមើលក្រោយថាណាហូចក្បាលអញមើលតែទៅមុខហ្នឹងគេឲ្យសរងឲ្យកម៉ាអីចឹងឲ្យខលសាលារៀនក្បែរផ្ទះហ្នឹងមើលអានឹងបោះឆ្នោតដែរកាត់មុខទៅរហូតអញ្ចឹងអត់ដឹងថាអាណានៅពីក្រោយហ្នឹងខ្មែរយើងល្ងង់ដល់ម្លឹងណាបងប្អូនល្ងង់ដល់ម្លឹងអញ្ចឹងបានពួកយើងព្យាយាមនៅខណៈដែលពួកយើងអាចនិយាយគ្នាបាននេះពួកព្យាយាមរកខ្មែរយើងតែគាត់មានតថេអីយើងនេះបានទេឧទាហរណ៍ដូចការពីចូលព្រៃម៉ាគីគេថាកុំចូលកុំចូលពីព្រោះជាកងវានៅក្នុងនោះច្រើនណាស់វាចាំយកកម្លាំងរបស់យើងចាំយកលេសថាអូតាហ៊ានខ្មែរបាយចូលវិញពួកជាកងនោះវានឹងបាយចូលវិញ
វាឆ្លៀតឱកាសដែលខ្មែរចូលព្រៃហ្នឹងណាវាយត្រឡប់មកវិញហ្នឹងវាមកជាមួយទ័ពខ្មែរក្រហមលុតណុលស្រែកចង់ងាប់ស្ដាប់អត់បានទេអឺលុតណុលហ្នឹងប្រឆាំងលោកតាធំរបស់អញគឺចេះតែស្រែកអញ្ចឹងហើយអត់យកពាក្យគេទៅពិចារណាកាត់ប្រទាយលោកវែងគឺចឹងដែរគេថាអានឹងល្បិចទៀមឯណាវាបាច់ប្រាក់ឌួងល្បិចទៀមឯកំកាត់វាចង់ចូលប្រទាយលោកវែងយើងរកវិធីចូលបានវាបាច់ប្រាក់ឌួងឯតែអត់ស្ដាប់អលីឥឡូវទៀតកម្ពុជាក្រមនេះបាត់នេះនៅទឹងទឹងនៅមុខនេះបងប្អូនឥឡូវខ្មែរយើងអញ្ចឹងទៀតហើយអូសន្តិភាពប៉ុណ្ណឹងហើយចង់ប៉ុណ្ណាទៀតបានប៉ុណ្ណឹងហើយចង់ប៉ុណ្ណាទៀតគេចូលអាស៊ានប៉ប៉ុណ្ណេះហើយធ្វើអីក៏វាមិនបាត់ដែរឡាវបងប្អូនឡាវសពថ្ងៃនោះវាមិនបាត់ទេឈ្មោះជាប្រទេសខ្មែរអញ្ចឹងដល់ថ្ងៃណាមួយចាប់តបឆ្នោតជាប់ប្រទេសខ្មែរទៅជាមួយប្រទេសយួនទៅធ្វើម៉េចបើវាកាន់តែច្រើនទៅច្រើនទៅបោះឆ្នោតចាញ់ទៅរហូតអានឹងប្រជាតំតៃនៅមិនប្រជាតំតៃបោះឆ្នោតទោះតែពីណាមកបោះឆ្នោតយើងនៅក្នុងប្រទេសយើងដឹងថាយួនជួយបោះអាអន្តរជាតិទៅអាដឹងយួនដឹងខ្មែរវាដឹងអីវាគាត់ដឹងតែបោះឆ្នោតហើយគាត់ត្រូវយើងងាប់នឹងទៅបងប្អូនសប្ងាយយល់ថាអូប្រទេសយើងបានសន្តិភាពប៉ុណ្ណឹងហើយចង់ប៉ុណ្ណាទៀតបងប្អូនស្គាល់ម្ទេអត់ហើយបងប្អូនស្គាល់ម្ទេអត់សត្វដែលវាជាប់ម្ទេរងថ្ងៃបើវាមើលទៅឃើញថាអានឹងជាទៀកវាមិនមែនដើរចូលទេព្រោះតែវាអត់ឃើញអានឹងជាទៀកដែលហៅថាទៀកទោះតែមនុស្សតាមបាញ់មើលអត់យល់បានគេហៅទៀកសប្ងាយគេចង់លេបតបាក់យើងបើគេលេបឲ្យយើងដឹងលេបបានវាទោះតែមើលទៅវាអត់ឃើញហ្នឹងដើរទៅទៅចូលអានទៀកហ្នឹងក៏ប៉ុន្តែវាមិនមែនហួសវិស័យដែលយើងអាចយល់បានទេបើសិនណាជាយើងទួតពិនិត្យពិចារណាយូរៗអូអានឹងទៀកតាទៀកតាពួកយើងយើងមើលឃើញមុនយើងខិតខំកេះប្រជាពលរដ្ឋមិនមកឲ្យជឿទេមកឲ្យមើលថាប៉ិតជាទៀករបស់វាមែនអត់បងប្អូនសប្ងាយតាំងពី79មកគេព្យាយាមរៀបចំបណ្ដាញរបស់គេជឿទៅជឿទៅបងប្អូនមិនក៏មានសន្តិភាពដែរថាប្រទេសមួយហ្នឹងវាល្អជាមួយយើងបងប្អូនណាពី79ណារហូតមកហ្នឹងដឹងយួនណាវាចំណាយសាច់ឈាមស្រស់របស់វាអស់ម៉ានណា200,000 នាក់នៅទឹកដីខ្មែរអូយួនចំណាយពូជសាសគេដើម្បីយើងគេជាប់កកយើងអត់លែងទេបងប្អូនបន្សំបាត់កម្មប្រមាណខែមុនណាដឹងយួនអ្នកកសែតវានិយាយថាម៉េចហ៎ពូកម្មជាក្រុមចេះនិយាយយួនដល់ចុងយួនវានិយាយអ្នកកសែតយួនណាវានិយាយប៉ុន្តែវាភ្លេចគិតថាមានខ្មែរកម្ពុជាក្រុមនៅក្បែរនោះស្ដាប់ឮវាថាម៉េចចង់បាត់កម្មយកកម្ពុជាក្រុមងាប់ហើយអាក្រុមក៏មិនឲ្យអាលឺនោះក៏យកទៀតដែរយកទាំងអាលឺយកទាំងអាក្រុមនឹងកុំចង់បានអាក្រុមអាក្រុមក៏មិនឲ្យអាលឺនោះក៏យកដែរបងប្អូនពិចារណាមើលថាយើងគិតតែពីស្ទូកទៅអាណាឲ្យតិចក៏ទៅពីបោះឆ្នោតនឹងទៅនឹងទៅអាខាងលឺទីទៅសាប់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 ឡើងដល់ច្មុកពេលនោះហើយកូនអញក៏ងប់កូនពីកន្ទ្រាប់ក៏ងប់ហើយថ្ងៃណាថ្ងៃនោះត្មងទៅដល់លិចចាំណូតដល់កពូតចាំតោងអត់មានកពូតតោងទេដល់ថ្ងៃនោះមកលិចទាំងអស់គ្នាសាប់សាប់មកស្មាតោះបើនិយាយពីប្រយោជន៍តខ្លួនអត់អីទេខ្ញុំមកពួកអីអត់មានប្រពន្ធអត់មានកូនបងប្អូននៅនោះហើយអានឹងបងប្អូនបើកនៃចំហចាំមើលកូនបងប្អូនទៅវាយ៉ាងម៉េចអានឹងមកពីអីមកពីនិយាយស្ដាប់ខ្ញុំបាននិយាយឲ្យយកទៅពិចារណាឥឡូវនិយាយពីវិធានការក្នុងការបបែកអំណាចដែលរៀបចំដោយបរទេសនឹងវិញយើងធ្វើម៉េចដើម្បីកុំឲ្យយើងខ្លាចណាបងប្អូនឲ្យយើងមានអំណាចដើម្បីប្រើសិទ្ធិបានដូចខ្ញុំរំលឹកបងប្អូនខាងដើមទាំងសិទ្ធិទាំងអំណាចនៅជុំគ្នាបានបងប្អូនអាចប្រើសិទ្ធិបានសួរថាតើដើម្បីឲ្យបងប្អូនមានអំណាចតើត្រូវធ្វើម៉េចបបែកអំណាចអ្នកដែលបងប្អូនខ្លាចហ្នឹងទៅអញ្ចឹងបានយើងលើកជាទស្សនៈក្នុងការបបែកអំណាចទស្សនៈរបស់យើងគឺយន្តការបំបីចំណុចទី1ត្រូវកំណត់អនុយុត្តិធម៌